is a revolutionary mobile phone. Apple គឺមិនមែនជាអាជីវកម្មកុំព្យូទ័រទេតែវាគឺជាអាជីវកម្មដើម្បីពង្រីកការច្នៃប្រឌិតរបស់មនុស្សបំពេញនូវក្តីសុបិននិងមហិច្ឆតារបស់មនុស្សព្រមទាំងធ្វើឲ្យជីវិតរស់នៅមនុស្សកាន់តែល្អប្រសើរនេះគឺជាសម្ដីរបស់លោក Steve Jobs Jobs គឺជា CEO ម្នាក់ក្នុងចំណោម CEO ដែលមានចរិតលក្ខណៈពិសេសខុសប្លែកពីគេបំផុតនៅលើភពផែនដីថ្ងៃទី11ខែឧសភាឆ្នាំ2019គឺជាវេទិកាទី30និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក Steve Jobs ស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យាទំនើប Apple វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងជាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មមរិគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដោយអស្ចារ្យ5របស់លោក Steve Jobs មានដូចជាទី1ភ្ជាប់នឹងជំនឿរបស់ខ្លួនជំនឿគឺអាចមានទំនាក់ទំនងផ្ទាល់ទៅនឹងអនាគតរបស់ខ្លួនអ្នកត្រូវតែជឿលើអ្វីមួយដូចជាជំនឿខាងសាសនាជីវិតកម្មផលឬអ្វីមួយក៏បានចប់ជឿថាការជឿជាក់បែបនេះមិនបានធ្វើឲ្យគាត់បាក់ទឹកចិត្តទេតែផ្ទុយទៅវិញវាបានធ្វើឲ្យគាត់មានការផ្លាស់ប្ដូរជីវិតអ្វីៗដែលកើតឡើងគឺសុទ្ធតែមានមូលហេតុហើយទោះបីជាមូលហេតុនោះពិបាកមើលឃើញក៏ដោយជួនកាលអ្នកត្រូវតែខិតខំបន្តទៀតហើយអ្នកត្រូវតែមានជំនឿថាវានឹងមានអ្វីមួយកើតឡើងនៅទីបញ្ចប់ទី2កុំធ្វើអ្វីដែលអ្នកមិនស្រឡាញ់ចូលអ្នកស្វែងរកការងារដែលអ្នកស្រឡាញ់ដែលជាការងារពិតប្រាកដរបស់អ្នកគឺដូចគ្នាទៅនឹងដៃគូស្នេហារបស់អ្នកអីចឹងការងាររបស់អ្នកគឺជាការបំពេញផ្នែកមួយដ៏ធំនៅក្នុងជីវិតចប់បន្ថែមថារឿងតែមួយគត់ដែលធ្វើឲ្យខ្ញុំបន្តដំណើរទៅមុខគឺខ្ញុំស្រឡាញ់នៅអ្វីដែលខ្ញុំបានធ្វើនៅពេលដែលខ្ញុំធ្វើអ្វីដែលខ្ញុំស្រឡាញ់គឺខ្ញុំធ្វើវាដោយគ្មានខ្វល់ពីរឿងប្រាក់ឡើយទី3ពង្រីកពេលវេលាធ្វើការងារនៅពេលជាប់មានវ័យ17ឆ្នាំគាត់បានអានសុភាសិតមួយដែលបានដកជាប់នៅក្នុងអារម្មណ៍ជារៀងរហូតមកថាប្រសិនបើអ្នករស់នៅក្នុងមួយថ្ងៃមួយថ្ងៃហើយគិតថាវាជាថ្ងៃចុងក្រោយបំផុតនៃជីវិតរបស់អ្នកនោះអ្នកប្រកាសជាទទួលបានជោគជ័យនៅថ្ងៃណាមួយមិនខានគាត់តែងសួរខ្លួនឯងថាតើខ្ញុំនឹងធ្វើរឿងដដែលដដែលទេប្រសិនបើថ្ងៃនេះជាថ្ងៃចុងក្រោយបំផុតនៃជីវិតរបស់ខ្ញុំទី4ត្រូវតែនាំមុខគេជានិច្ចការបង្កើតថ្មីគឺជាចំណុចខុសគ្នារវាងអ្នកដឹកនាំនិងអ្នកដើរតាមនៅពេល CEO ភាគច្រើនផ្ដោតសំខាន់តែលើការលក់និងហិរញ្ញវត្ថុតែជាប់ខ្វល់ខ្វាយតែរឿងធ្វើអ្វីមួយឲ្យអស់ចាស់បន្តទៀតគាត់និយាយពាក្យថាទេ 1,000 ដងដើម្បីឲ្យប្រកាសថាគាត់មិនដើរលើផ្លូវខុសឬព្យាយាមធ្វើរឿងច្រើនពេកគោលបំណងនៃការបង្កើតថ្មីគឺដើម្បីភាពរីករាយរបស់មនុស្សនិងផ្លាស់ប្ដូរសង្គមឲ្យកាន់តែល្អប្រសើរទី5គិតឲ្យបានទូលំទូលាយការយល់ដឹងពីបទពិសោធន៍មនុស្សកាន់តែច្រើនការរចនាម៉ូដរបស់យើងនឹងកាន់តែល្អប្រសើរជាប់មិនត្រឹមតែបង្កើតការងារលើពីការបង្កើតផលិតផលថ្មីប៉ុណ្ណោះទេគាត់ក៏ថែមទាំងមានគំនិតលើពីការគិតជាយុទ្ធសាស្ត្រនិងការច្នៃប្រឌិតទៅទៀតពីយុទ្ធនាការទីផ្សាររហូតដល់របៀបដឹកនាំជាប់តែងតែបន្តបង្ហាញនូវភាពប៉ិនប្រសប់ខ្ពស់លើពីគេសម្រាប់ពិភពអាជីវកម្មគាត់និយាយថាខ្ញុំប្រឹងប្រែងបង្កើតផលិតផលអស្ចារ្យនិងធ្វើឲ្យអតិថិជនទទួលបានបទពិសោធន៍អស្ចារ្យ
សរុបសេចក្តីមកដើម្បីធ្វើឲ្យនាំមុខគេជានិច្ចត្រូវគិតឲ្យបានទូលំទូលាយពង្រីកពេលវេលាធ្វើការងារកុំធ្វើអ្វីដែលអ្នកមិនស្រឡាញ់និងភ្ជាប់នឹងជំនឿរបស់ខ្លួនដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលម្អិតក្នុងសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ